បាទចំនួនភ្ញៀវទេសចរបរទេសដែលចូលមកទស្សនារមណីយដ្ឋានអង្គរក្នុងខេត្តសៀមរាបបានធ្លាក់ចុះប្រមាណ 7% ក្នុងរយៈពេល5ខែដើមឆ្នាំ2019នេះរបាយការណ៍គ្រឹះស្ថានអង្គរចេញផ្សាយកាលពីថ្ងៃទី1ខែមិថុនាកន្លងទៅបង្ហាញថាតំបន់ទេសចរប្រវត្តិសាស្ត្រអង្គរទទួលបានភ្ញៀវទេសចរចូលទៅទស្សនាចំនួនជាង1លាននាក់នៅចន្លោះពីខែមករាដល់ខែឧសភាក្នុងឆ្នាំនេះដោយបានធ្លាក់ចុះ 7% 32% បើធៀបទៅនឹងតួលេខក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនការធ្លាក់ចុះនេះគឺជាការធ្លាក់ចុះលើកដំបូងចាប់តាំងពីតំបន់ទេសចរប្រវត្តិសាស្ត្រមួយនេះត្រូវបានរដ្ឋដកហូតពីក្រុមហ៊ុនឯកជនមកគ្រប់គ្រងវិញតាំងពីដើមឆ្នាំ2016បើតាមរបាយការណ៍ដដែលប្រាក់ចំណូលបានមកពីការលក់សម្បត្តិក៏មានការធ្លាក់ចុះផងដែរគឺរកបានទឹកប្រាក់ចំនួនតែជាង50លានដុល្លារសហរដ្ឋអាមេរិកឬធ្លាក់ចុះជាង 8% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2018របាយការណ៍ក្រសួងទេសចរដដែលចេញផ្សាយកាលពីចុងខែមករាកន្លងទៅនេះបង្ហាញថាកាលពីឆ្នាំ2018ភ្ញៀវទេសចរអន្តរជាតិចូលមកទស្សនានៅកម្ពុជាមានចំនួនជាង6លាននាក់គឺកើនឡើង 11% បើធៀបទៅនឹងឆ្នាំ2017ដែលមានចំនួនជាង5លាននាក់របាយការណ៍ដដែលបង្ហាញផងដែរថាភ្ញៀវទេសចរចិនឈរនៅលំដាប់លេខរៀងទី1ហើយសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងឈរនៅលេខរៀងបន្តបន្ទាប់ក្នុងចំណោមភ្ញៀវទេសចរបរទេសជាង6លាននាក់នោះភ្ញៀវទេសចរចិនមានប្រមាណ2លាននាក់គឺកើនឡើងប្រមាណ 70% ក្នុងឆ្នាំ2018